នេះគឺជា mini speaker ចេញពីក្រុមហ៊ុន Tronsmart វាមានឈ្មោះថា Tronsmart Nimo mini speaker បើអញ្ចឹងវាអាច output កម្លាំងរបស់វាហ្នឹងណាដែលវាធាក់ចេញសំឡេងឮខ្លាំងល្អនោះបានត្រឹមតែ5វ៉ាត់តែប៉ុណ្ណោះប៉ុន្តែសំខាន់រាងវាគឺតូចល្អមែនទែនតែម្ដងបងប្អូនដាក់ទៅគឺបាត់អស់លីងណាបងប្អូនយើងបើអញ្ចឹង5វ៉ាត់ដែរបងប្អូនទេមិនធម្មតាទេយើងមកលើគ្រាន់បើដូច speaker របស់ iPad ដ៏ល្អមួយអញ្ចឹងណា iPad Pro M1 អញ្ចឹងទៅបាទអញ្ចឹងមកស្ដាប់ចម្រៀងរបស់យើងមកលក្ខណៈឯកជន private នៅក្នុងបន្ទប់មួយឬក៏មកដំណើរកម្សាន្តរបស់យើងកន្លែងណាកន្លែងណីម្នាក់ឯងណាដាក់ក្នុងកប៉ៅទៅចិត្តឆឹងបងប្អូនឃើញណាតែសំលឺលន់ល្អគេថាជុំអាហ្នឹងចាក់ចម្រៀងមកខាងណាបានលឺល្អមែនបើអញ្ចឹងទៅបើអញ្ចឹងវាតូចល្អមែនទែនតែម្ដងបងប្អូនយើងដូចខ្ញុំនិយាយមិនអញ្ចឹងវាបានត្រឹមតែ5វ៉ាត់តែប៉ុណ្ណោះទៅលើ speaker output របស់វាកម្លាំងវាណាបាទអញ្ចឹងថ្មវាហ្នឹងក៏វាកាន់ល្អផងដែររហូតដល់ទៅ2-10ម៉ោងនេះតាមរយៈការអាងរបស់ក្រុមហ៊ុន Tronsmart ហើយវាអាចការពារទឹកបានផងហើយប្រព័ន្ធការពារទឹក IP-X7 មកល្មមណាយើងអាចដាក់ចាក់ចម្រៀងកន្លែងភ្លៀងមកល្មមអីកន្លែងទឹកស្ដើងណាទឹកស្រាលអត់បញ្ហាអីទេបាទតម្លៃរបស់ speaker មួយនេះរៀងថ្លៃបន្តិចបងប្អូនយើងនៅលើ website របស់ Tronsmart ហ្នឹងគេដាក់$19.9សម្រាប់មួយនេះណាបើយើងអត់មានមួយគូទេបើសិនជាបងប្អូនទិញមួយគូទៅវាចូលមើល19ហ្នឹងវាចូល$40ជាងហើយបើអញ្ចឹងខ្ញុំគិតថាតម្លៃប៉ុណ្ណឹងវារៀងថ្លៃបន្តិចដែរហើយ speaker មួយនេះវាអាចសាក់តាមរយៈរុន Type C បងប្អូនយើងចំណាយពេល2ម៉ោងដើម្បីធ្វើការសាក់ពី0%ដល់100%បំពេញអញ្ចឹងទៅបើអញ្ចឹងចង់ប្រើវាឲ្យបានយូរម៉ោងល្អអញ្ចឹងបងប្អូនសាក់វាបានពេញម៉ោងទៅណាយើងអាចទទួល call បានយើងអាចធ្វើការថយនឹងបន្ថែមសំឡេងនៅលើហ្នឹងបានដោយសារមានប៊ូតុងនៅលើនេះហើយក៏ដូចជាប៊ូតុងបិទបើកនៅលើនេះផងដែរ speaker តូចមួយនេះវាប្រើបច្ចេកវិទ្យា Bluetooth ចំនួនចុងក្រោយតែម្ដងគឺ Bluetooth 5.3 បើអញ្ចឹងយើងអាចធ្វើការតភ្ជាប់ទៅកាន់ device របស់យើងដែលមាន Bluetooth ណាដូចជាទូរស័ព្ទដៃ computer ឬក៏ម៉ាស៊ីន MP3 player ផ្សេងៗដែលវា support ជាមួយនឹង Bluetooth អីចឹងទៅហើយវា support ជាមួយនឹង voice assistant ទៀតណាបងប្អូនយើងបើសិនជាបងប្អូនធ្វើការប្រើប្រាស់មួយទូរស័ព្ទណាដែលបងប្អូនចង់សួរថា OK Google អញ្ចឹងទៅវាអាចធ្វើការស្រូបសំឡេងតាមរយៈ speaker ហ្នឹងបញ្ជូនទៅទូរស័ព្ទយើងវានឹងធ្វើការឆ្លើយឆ្លងជាមួយយើងនិយាយទៅយើងលឺនឹងតែម្ដងទាំង Siri ទាំង Google Assistant ទាំង Amazon Alexa អញ្ចឹងទៅណាបងប្អូនយើងអាចប្រើបានពាក់ព័ន្ធនឹងការឆ្លើយឆ្លងសួរវាណាក្នុងការសួរ assistant របស់យើងឥឡូវបងប្អូនចូលធ្វើការស្ដាប់ការប្រៀបធៀបរបស់ខ្ញុំយក speaker iPad មកធ្វើការប្រៀបធៀបក៏ដូចជា speaker iPhone 14 Pro Max មកធ្វើការប្រៀបធៀបអញ្ចឹងទៅតើសំឡេងវាឮល្អដូច speaker iPhone ដែរទេឬក៏ឮខ្លាំងជាងឬក៏ឮជាង iPad យ៉ាងម៉េចយ៉ាងម៉ាបងប្អូនស្ដាប់ទាំងអស់គ្នាចាក់ស្ដាប់បន្តិចមក Samsung ទើបតែបានធ្វើការទម្លាក់នៅរបស់ថ្មីមួយចំនួនក្នុងនោះយើងឃើញថាមានទូរស័ព្ទ Samsung Galaxy Z Fold 5 Z Flip 5 Samsung Galaxy Tab S9 series ហើយក៏ដូចជានាឡិកាជាដើមអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការ focus តែនៅលើទូរស័ព្ទតែប៉ុណ្ណោះចាំពេលក្រោយយើងធ្វើការនិយាយអំពី tablet ក៏ដូចជានាឡិការបស់ Samsung អីចឹងទៅនិយាយរឿង Wow speaker វាល្អណាស់បងប្អូនយើង iPad នេះបើអញ្ចឹងឥឡូវខ្ញុំសូមបន្តជាមួយនឹង speaker តូចនេះសិនណាសំឡេង 100% Mark ដូចគ្នាអូខេ Samsung ទើបតែបានធ្វើការទម្លាក់នៅរបស់ថ្មីមួយចំនួនក្នុងនោះយើងឃើញថាមានទូរស័ព្ទ Samsung Galaxy Z Fold 5 Z Flip 5 Samsung Galaxy Tab S9 series ហើយក៏ដូចជានាឡិកាជាដើមអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការ focus តែនៅលើទូរស័ព្ទតែប៉ុណ្ណោះចាំពេលក្រោយយើងធ្វើការនិយាយអំពី tablet ក៏ដូចជានាឡិការបស់ Samsung អីចឹងទៅនិយាយរឿងទូរស័ព្ទបើសិនជាបងប្អូនត្រូវការបងប្អូនយើងកុំភ្លេចទាក់ទងជាមួយនឹងហាងលក់ Oh my god ហើយខ្ញុំសូមធ្វើការចាក់ចម្រៀងចេញពី YouTube channel មានឈ្មោះថា Vlog No Copyright Music អូខេបាទអញ្ចឹងគឺក្នុងចំណោមជើងបទចម្រៀងប្រកបហ្នឹង play គាត់ហ្នឹងគឺWesto ណាបាទអញ្ចឹង Westo New Story បាទអញ្ចឹងយើងចាក់ជាមួយនឹង iPad មុនសិនឲ្យបងប្អូនយើងស្ដាប់ទាំងអស់គ្នាបាទគ្រាន់បើណាគ្រាន់បើ tablet ណាអញ្ចឹងឥឡូវយើងចាក់ជាមួយអានេះសិនអា speaker តូចនេះសិនអូខេ
speaker វាបងប្អូនយើងអូខេបើអញ្ចឹងបងប្អូនស្ដាប់ទៅណាបងប្អូនយើងបើអញ្ចឹងវារៀងលន់ខ្លាំងបាទលន់ខ្លាំងមែនតែម្ដងវាធាក់សំឡេងមកធាក់សាច់ play ហ្នឹងគឺថាលន់ខ្លាំងជាងអា iPad speaker iPad យើងទៅទៀតបាទអញ្ចឹង iPad speaker វាក៏ល្អដែរងុំល្អដែរប៉ុន្តែគាត់ថាវាអត់សូវធាក់គេហៅថាអត់សូវធាក់សាច់ play ខ្លាំងណាបាទអញ្ចឹងអានេះគឺធាក់ខ្លាំងដោយសារតែវារៀង louder និយាយចំអញ្ចឹងណាបងប្អូនយើងហើយបើសិនជាបងប្អូនចំណាយលុយ2គ្រឿងទៀតនោះបើអញ្ចឹងយើងអាច pair វាទៅជាលក្ខណៈ stereo តែម្ដងអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវាចូលតម្លៃ$30ជាងអញ្ចឹងវាបានបែប stereo មែនប៉ុន្តែខ្ញុំមិនដូចជាមិនសើណៃណែនាំប្រហែលទេបើសិនជាបងប្អូនចង់ទិញអញ្ចឹងណាបើអញ្ចឹងតម្លៃ$30-40ហ្នឹងបងប្អូនយើងអាចទិញ speaker បានល្អជាងនេះតែគាត់ថាអានេះវាទៅលើទំហំរបស់វាណាអត់អាចប្រៀបធៀបបានទេបាទអញ្ចឹងពេលបងប្អូនធ្វើដំណើរទៅឆ្ងាយចូលព្រៃយកអីទៅអញ្ចឹងយើងអត់ចង់នាំ speaker ធំទៅជាមួយទេអញ្ចឹងវាបានតូចចេះទៅវាមានអីបងប្អូនយើងនេះប៉ុណ្ណេះណាអញ្ចឹងវាគឺជាគុណសម្បត្តិមួយដែរអញ្ចឹងណាហើយ speaker តម្លៃប៉ុណ្ណឹង$30-40ហ្នឹងវាអាចរៀងធំបន្តិចណាឬក៏ប្រហែលជាមានពួកអាតតូចទៀតក៏មានដែរណាប៉ុន្តែដឹងថាវាមិនតូចដូចនេះទេអានេះរៀងតូចជាងគេតែម្ដងណាបងដូចខ្ញុំនិយាយអញ្ចឹងកាន់ទៅចិត្តអស់លីងមកនេះចិត្តអស់លីងហ្នឹងហើយបងប្អូនយើងបើអញ្ចឹងនេះគឺជាការបង្ហាញខ្លីៗពាក់ព័ន្ធនឹង speaker របស់ក្រុមហ៊ុន Tronsmart មួយនេះវាមានឈ្មោះថា Tronsmart Nimo mini speaker បើអញ្ចឹងវាមានទំហំ output ត្រឹមតែ5 W តែប៉ុណ្ណោះអញ្ចឹងតម្លៃវាហ្នឹងគឺដូចជា$19ដូចខ្ញុំបាននិយាយអញ្ចឹងបងប្អូនសាកល្បងប្រើបើសិនជាបងប្អូនរកទិញបាននៅខ្មែរយើងឬក៏ទិញតាមរយៈ website ដែលខ្ញុំដាក់នៅក្នុង link ខាងក្រោមបើអញ្ចឹងបងប្អូនអាចធ្វើការឆែកមើលបានអរគុណបើអញ្ចឹងជួបគ្នានៅឱកាសក្រោយបាយបាយ